รีแต่สำคัญสิวพลอกนะลงเลยลูกเอ้ยสุดท้ายเนี่ยนี่สมาคมการบล็อกทำไมบล็อกไงตีมวยในเปรียดพิธีบอลอมตุกออมบกสเปียร์ปากแข่ยมอาบานทริปตนาตีให้อะไรนี่คือในยะเมียนไปจับบอลเมียนไปจับบอลกาแฟเมียนกาแฟเมียนมาให้ยะเมียนค็อกเทลเมียนไอ้คือมายามบ่ายให้ที่เจ็ดเชิงตึงโก้ดอยซาเตอร์อัดบานทริปตนาตันไอ้ชังโก้สมัยท่าในข่ายนั่งเต้ให้โชว์วิดีโอในข่ายเต้โหชนะมนอัดบานในขนมซีมีโดยเฉพาะแต่ชนะมนคือยำเต้มโดนกรีโดยเนี่ยต้องเอาคืนทรอปมือคือดังไอ้แล้วเนี่ยส้มยำใบยำกาแฟติ๊กซันให้จำเติงโก้ยำยังชุบเนี่ยเติงโก้โอเคโอเคในยังแล้วยำมาตอนโก้ไอ้คือท่าฮิวเตสจอจีให้อันตรายจีเชิญได้ไงอมตุกนี่อมตุกไงตีมุ้ยยาไงดับขายดับมุ้ยปีปอนดับบุญไอ้นี่กระสันกระสันโก้บ้ากระสันเย็นเนี่ยต้องออกนี่แอคทีฟเลยเฟซบุ๊กไปไปเคยหาเกย์ไปเลยไปเลยไอ้นั่นไงปันเยอะคุ้มคว้าลือทากิจับบ้านไปยังไงกิจับอากงกับเฟอร์ได้เกย์ไปเลยยังเป็นบ้านไอ้ยาบัดยังน้าก็กดอัดกูมาไปเลยในกระสันโก้เลยฮ่าอะไรตาโจเตอร์ขนมทอดถูกเลงมาป๊อกปีสั้น let's go ช่องเชิญทุกไงนี่ช่องเชิญเชิญเชิญทักเชิญช่องเชิญทุกไงนี่ช่องเชิญเชิญเชิญฮับปัตุปัญญาไงได้สมบุกใจกาสอยมุกใช่ปะปลุกตาอ่างไม้ไม่ปัดได้มันได้สตาร์โจช่วยจริงสตาร์มันโอโกเลงแกมันจังเตะเลยยังมาดักน้องโก้ไอ้น้องข้างกลายทมมองประสาททมมองจองจะลามกันไรทมประสาททมมองยาคือทาพิวเตนจอมันเฉินให้ก็มันติดได้แต่ก็ทาเพลย์โจมันเหมือนวีเห็นเฉินกูซ้ำยังนะแต่เดี๋ยวไปมองข้างน้องอัดเซอร์มีนี่พายอาจมองปีย้อมมองปีลึงยิ่งไปยังมองบุญหายจังยาพายยิ่งมันดึกคิดตะวันอ๋อแต่เบอร์ซันจิตไงพายยิ่งมันดึกมองเฉินประสาทโบราณขมายยังនៅមានប្រាសាទជាច្រើនទៀតដែលខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើលហើយឲ្យស្គាល់ថាប្រាសាទឈ្មោះអីឈ្មោះអីខ្លះចាំពេលដែលខ្ញុំមានពេលទំនេរខ្ញុំជីកដើម្បីថតឲ្យគ្នាយើងទៀតឥឡូវសូមសម្រាកតិចសិនព្រោះអីហត់ណា 2000 years later អូខេសួស្តីគ្នាយើងឥឡូវនេះគឺខ្ញុំកំពុងតែនៅ Rosing Tattoo ហើយខ្ញុំអាប់ដេតតិចដោយសារតើកាមុន Rosing Tattoo គឺគាត់ធ្វើនៅអូគាត់បបែកនៅតែចិត្តរីឡាក់បាទឥឡូវគឺគាត់ដូរទីតាំងមកនៅក្រោយកសោគោលវិញកសោគោលនេះកសោគោលជីមកតិចមកឃើញហើយរីឡាក់Rosing Tattoo ហើយយ៉ាឥឡូវខ្ញុំកំពុងតែធៀមអកអំបុកជុំមួយពួកគាត់នេះបងគាត់មកពីស្វាយមកលេងហើយនេះគាត់អ៊ីងជាសាបាទស្ពឹកមកស្ពឹកមកហើយគេថាមករយៈហ្នឹងស្ងាត់ញៀវអត់ទៅមានភ្ញៀវមកសាក់ទៅគាត់រៀងកពុលមុខដែរអញ្ចឹងណាហើយគាត់យើងសាក់អានេះសាក់ច្បាក់ខ្ញុំក៏ច្បាក់ដែរយើងអោអំបងឲ្យតិចទៀតយើងទៅជីកកធោះអស់នៅមាត់ស្ទឹងវិញចាំយើងជួបគ្នាអស់កធោះមើលច្រឡំកធោះចឹងចឹងយកចាំយើងទៅជួបគ្នានៅកន្លែងទៅមើលបាយថ្ងៃនេះមនុស្សច្រើនជាងហ៎អមម្សិលមិញ6ម៉ោងមកម្សិលមិញម្សិលមួយថ្ងៃមនុស្សអត់សូវច្រើនទេតែថ្ងៃនេះមានអារម្មណ៍ថាមនុស្សច្រើនច្រើនជាងម្សិលមិញម្សិលមួយថ្ងៃទៀតយ៉ាចាំមើលថ្ងៃស្អែកទៀតមើលថាវាមានរឿងអីកើតឡើងទៀតថាវាមនុស្សច្រើនប៉ុណ្ណាហើយសុបាយប៉ុណ្ណាចាំតាមដានពួកខ្ញុំទាំងអស់គ្នាគឺខ្ញុំមិច3ថ្ងៃបញ្ចូលគ្នាខ្ញុំអត់ធ្វើមួយថ្ងៃមួយថ្ងៃទេព្រោះធ្វើមួយថ្ងៃមួយថ្ងៃវាតដែរវាតលាស់អញ្ចឹងយ៉ាចាំយើងជួបគ្នានៅពេលមានអាយអាប់ដេតទៀតយាយវិថាឥឡូវ37អត់នេះអូ shit អូ my cat ជូខាត់ជូបងអាយដល់លោកអើយយាយវិថា37អត់ទិញសបុត
តែសបតទឹក4នាក់ដល់ពេលកាប់ជីគេឲ្យជីបានតែ3នាក់ទៅគាត់ជី3នាក់ទេថាទៅយមើចាំមើយមខ្ញុំខ្ញុំថតឲ្យមើល Holy shit នេះគាត់នៅខាងក្រោមខ្ញុំនេះអូ my god អូ damn អូ my serial clown man Holy shit damn កាប់ស្រីតែសំខាន់ស្រីវផ្លោកដែរលោកអើយលោកអូខេគ្នាយើងឥឡូវនេះគឺខ្ញុំកំពុងតែនៅស្ពានភ្លោះស្ពានភ្លោះមានអាមានឯករាជបរិយចំណាក់ហើយយ៉ានិយាយទៅឲ្យតអមទូកតែខ្ញុំមានអារម្មណ៍ថាអមទូកឆ្នាំនេះគេតែងស្អាតគេតែងស្អាតជាងរាល់ដងណាព្រោះអីកាលឆ្នាំមុនអីគេដាក់ភ្លើងដែរតែភ្លើងអត់ច្រើនដូចអញ្ចឹងឯងហើយថ្ងៃទី2នេះគឺប្រហែលជាគេបដាយប្រតិទខ្លះបដាហើយឯងព្រោះញ៉ាខ្ញុំឃើញប្រតិទឡើងពេញទឹកអស់ហើយនេះអាភ្លើងទូទូចលើទឹកនេះតែប្រតិទប៉ុណ្ណោះម៉ែកលើ GoPro Hero 7នៅយ៉ាស្អាតមែនកាប់មកនិយាយទៅមកជំនាមកស្ទឹងខាងបឹងកឡូនេះគឺសិតតែកន្លែងលក់អីញ៉ាំទាំងអស់មានសាច់អាំងមានយ៉ាស៊ុបប្រហិតស៊ុបអីនេះមីឆាបាយឆាមានអូនិយាយទៅសិតគ្រឿងញ៉ាំរាល់ឆ្នាំហ្មងគឺគេដឹងតែរៀបចំខាងនេះគឺកន្លែងញ៉ាំហើយដល់ពេលនៅខាងក្រោយខាងនោះគឺនឹងវាជាកន្លែងលក្ខណៈថាគេដើរលេងគេមើការប្រណាំងទូកមើអីយ៉ាងណាតែខ្ញុំថ្ងៃឡើងខ្ញុំអត់ឆេញមកទេព្រោះខ្ញុំខ្ជិលមើណាហើយប្រណាំងទូកមិនដឹងថាខាងណាឈ្នះខាងណាចាញ់អីទេព្រោះអត់ចេះមើអត់ដឹងថាគេមើល្មិចឥឡូវគឺយើងដើរម្ដងនេះហើយខ្ញុំស្អែកខ្ញុំនាំគ្នាយើងដើរទៅខាងនោះម្ដងវាម៉ោង6កន្លះដែរអីអញ្ចឹងយ៉ាចាំយើងជួបគ្នាថ្ងៃស្អែកនៅខាងនោះវិញឥឡូវសុំស្លេសត្រឹមប៉ុណ្្នឹងសិនបាទ298 frozen patties later អូខេសួស្តីអ្នកនរភីសួស្តីម្ដងទៀតនៅក្នុងវីដេអូតមួយជាមួយគ្នាក្នុង vlog 3ថ្ងៃនៃបនអំទូកឥឡូវនេះគឺខ្ញុំកំពុងតនៅជាមួយនឹង Mr. Thia ហៅអនុប្រធានក្រុម ZMC សៀមរាបរបស់ខ្ញុំហើយមកចាំយកបងខ្ញុំមកពីវិទ្យាមានជ័យដើម្បីទៅមាត់ស្ទឹងដើម្បីយើងជីទុកលេងជីអីមើលគេមើលឯងណាព្រោះសន្យាមួយអ្នកនរគ្នាថានឹងនាំគ្នាយើងទៅមើលនៅម្ដុំមាត់ស្ទឹងអាកន្លែងគេជីកទូកជីអីហ្នឹងហើយឥឡូវនេះគឺខ្ញុំកំពុងទៅនៅអីហ៎នៅវិញទស្សនៈវិមានវិជ្ជបុត្រដដែលហ្នឹងឯងប៉ុន្តែថ្ងៃនេះគឺថាមនុស្សចេញមកពីអង្គរចេញមកពីតាមប្រាសាទច្រើនមែនទេនេះឡានលោកស្ទះពេញហ្នឹងអស់ហើយយ៉ាចាំយើងមើលតិចទៀតនៅមាត់ស្ទឹងមើលថាវាមនុស្សច្រើនអត់ព្រោះឯងមិនសើមិញហ្នឹងតែខ្ញុំទៅថតឲ្យគ្នាយើងវាមកដូចជា1បើតាមខ្ញុំចាំយ៉ាអញ្ចឹងវារៀងស្បាយមនុស្សហើយឥឡូវនេះថ្ងៃនេះគឺខ្ញុំនឹងទៅពេលល្ងាចម្ដងចង់ដឹងថាមនុស្សច្រើនប៉ុណ្ណាតាមដានទស្សនាមួយខ្ញុំបងប្អូនគ្នាអូខេ let's go ញ៉ាំកន្ទាវហើយញ៉ាំតិចទៀតយើងទៅជិះទូកនៅខាងនោះទូកនៅខាងនោះចាំតិចទៀតជួបគ្នានៅលើទូកវិញខ្លាំងហើយនិយាយអត់ឮទេបងអើយទូកវិញអូខេឥឡូវខ្ញុំមួយនឹង Mr. Thia អនុប្រធានក្រុម ZMC កំពុងតែរៀបឡើងទូកហើយយើងឡើងទូកអត់មានឡើងទៅណាទេគឺយើងជិះនៅស្ទឹងសៀមរាបព្រោះថាមួយឆ្នាំមានតែម្ដងទេដែលគេបើកឲ្យជិះបើរាល់ឆ្នាំអត់មានដល់មានទូកជិះទេមានណោះហក់លើស្ពានហក់លើស្ពានវឌ្ឍនាហែលទឹកលេងខ្លួនឯងទៅអញ្ចឹងយ៉ាចាំទៅជួបគ្នាលើទូកវិញអឺទីបតបានឡើងលើទូកអីមួយមីស្ទ័រធាអេខ្ញុំជួយអ៊ំខ្លាច់ក្លាប់ទូកឥឡូវចាំខ្ញុំThought we roll like in the young man, okay? Let's go. And I wonder if, do you wanna go out? Wanna go now? City lights are on point. Do you like? This could be a treasure. By the way, you're precious. Love you makes me. Okay, in the young.Thôi, để ba khơi một năng dân để nhóm chi tu hay cam phê pre roll khai mơ nữa.ជាគឺយើងគ្រាន់ជីមកច្បាស់ជុំវិញទៅហ្នឹងហើយប៉ុន្តែចង់និយាយថាមួយឆ្នាំគឺបាទជីតែម្ដងអញ្ចឹងយ៉ាវា excited ណាវាសប្បាយហើយឥឡូវពួកយើងជីហើយហើយកំពុងតែនឹងរកកន្លែងទៅទៀត
ជាមួយនឹង Mr. Thien ដែរ2នាក់ហើយយប់តិចបានក្រុម ZMC ខ្ញុំគេជុំគ្នាបានយើងតារាតារីទៀតចាំខ្ញុំអាប់ដេតឲ្យឥឡូវខ្ញុំដើរមកជុំនឹងថតឲ្យគ្នាយើងមើលសិនអូខេគ្នាយើងដូចដែលអ្នកនរគ្នាបានឃើញអញ្ចឹងគឺយ៉ាបនអំទូកនៅសៀមរាបគឺគេមានលេងអ្នកបដាលអ្នកបដាលធ្លាក់ទឹកអញ្ចឹងហ៎យ៉ាអ្នកបដាលធ្លាក់ទឹកមានការជិះទូកលេងកំសាន្តតាមដងស្ទឹងមានការប្រណាំងទូកទូកងោដែរប៉ុន្តែលក្ខណៈថាទូកងោខ្នាតខ្លីនៅតាមខេត្តអញ្ចឹងណាអត់ដូចនៅភ្នំពេញគេទូកវែងវែងហើយមានគ្នាច្រើនដើម្បីអុំទេហើយសុំតោផងដែរអត់មាន footage ពេលគេអំទូកឲ្យមើលព្រោះអត់បានថតពេលថ្ងៃវាក្តៅហើយណាមួយមនុស្សច្រើនដល់ពេលអញ្ចឹងខ្ញុំខ្ជិលចេញទៅថតមានយាការបដាយបទីលេងពពុះសប៊ូរំលេងជាមួយនឹងភ្លេងដែលមាន DJ គេមកចាក់ភ្លេងឲ្យយើងរំលេងសប្បាយអីចឹងទៅណាយ៉ាអញ្ចឹងបើខ្ញុំសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគាត់ថាវាមកសម្បោវាមកល្មមមកសប្បាយដែលយើងអាច enjoy បានណាហើយសម្រាប់កម្មវិធីនៅភ្នំពេញខ្ញុំមិនដឹងថាគេរៀបចំអីមិនមិនទេព្រោះអីការខ្ញុំទៅនៅភ្នំពេញប្រហែលឆ្នាំដូចជាមួយឆ្នាំមុន2ឆ្នាំមុនដូចជាគេអត់មានបានប្រពៃពិធីអំទូកអីទេដល់ពេលអញ្ចឹងខ្ញុំមិនដឹងថាវាមិនមិនទេតែបើសិនជាអ្នកភ្នំពេញដឹងថាអគេអំទូកនៅភ្នំពេញសប្បាយអីមិនមិនអាចជួយ comment ប្រាប់ផងអូខេអញ្ចឹងវីដេអូបនអំទូកគឺមានតែប៉ុណ្ណឹងទេហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តខ្ញុំមានអារម្មណ៍ថាវីដេអូហ្នឹងវារៀងវល់បន្តិចប៉ុន្តែយ៉ាសង្ឃឹមថាអ្នកទាំងអស់គ្នានៅតែចូលចិត្តអញ្ចឹងមានតែប៉ុណ្ណឹងជំរាបលាជួបគ្នានៅវីដេអូក្រោយៗទៀតនៅវីដេអូខ្ញុំចេញ trip លើក្រោយទៀតអូខេបាយបាយ